đạp bài vì ơi mày bia ơi mày bia chắc phục bia hạt chân miệng cái nhà phục bia mày bia ơi mau à ô cái đặc biệt đi mày bia mau men có phảiทำบ้างไงคือประกาศเนี่ยการตัวซับกงกับมัมมาไอยอดตัวซับมากงกับมัมพ่องบ่าโอเรื่องนี้บ่าแมนเซนบ่าจังที่จำรีบจ้าบงจักแทงกระบายเตียงอ้อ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 จ้าจังไปใส่ใจใส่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 ใส่จังวิ่งนักกระยานจังบอสไรก็มันบานปลุกชมเตยลงปราณปลุกจัดแจงกระบายเตียงอ่องโดยพิจารณาใส่หลังจากมันคงแต่บาสังตรจงมุกจิตของมันเพลินสลายมันได้บอกเลยนี่จะบ้านก็จังแจงอ่องจะใส่ก็คงมันดังเฟยอย่างน่าอ่อนเอ๋ยจะมาสามันสมองมันกลัวพลาดจำลอยทำมันสาบองลอยโอ้พิยุกทุกเชียมจะบงจัแจงกระบายเตียงอ่องจะบงจะโหมวยมาแบบเตียงอ่องจะบงแจงกระบายเตียงอ่องจะบงโหมวยเทียมมาเฮ้ฝากหาได้ดาวทะยอนะนอนไปเยี่ยมเฮ้ยบองเมียครับฝากหาได้มองចិត្តដែលធ្លាប់សង្ឃឹមសក់សំបកទៅទេព្រោះអញ្ចឹងស្នេហ៍គេមិនរំលែកស្នេហ៍ឲ្យបងខំតាមអូនយូរតែមិនអាចស៊ូយកបានព្រោះគេមានលុយឡានព្រោះតែតែស្នេហ៍បងហើយមិនពីបងពេលនេះចាក់បានមិនទាំងអូនចាក់តែត្រេកក៏ខំមិនទៅធ្វើយ៉ាងណាអូនទេហើយកុំមកតាមស្មងគួរមកដល់ចិត្តហើយប្រាប់ស្ដាប់បងឡើយឲ្យវាយកចុកឈាមចាក់បងចាក់ទាំងកលបៃទាំងអស់ចាក់បងចាក់ទាំងកលបៃទាំងអស់ចាក់បងចាក់ឲ្យពេញចាក់បងចាក់ឲ្យពេញអាងយើងលើកដាច់ចាក់ឲ្យពេញអាងយើងលើកដាច់ចាក់ឲ្យពេញអាងយើងលើកដាច់សាច់ស្អាតលើកដាច់សាច់ស្អាតចាក់ឲ្យពេញកំយើងលើកដាច់ចាក់ឲ្យពេញកំយើងលើកដាច់ចាក់ឲ្យពេញកំយើងលើកដាច់អេបាទស្រីមាសយើងរំជាមុខយើងដើរជាមុខកំដៅថយក្រោយប្រយ័ត្នតែជន់ជើងគេបាក់ខុសកំមុំគេបែកឥឡូវហើយបានអស់រងការមើលមុខជីវ៉ាទីណាស់តាមក្រោយហើយអូនកុំងត់កុំកបងនំខាស្លាច់ជួយស្រីអូនហើយតោះទីម៉ែជួយផងចូលរបស់គុកឥឡូវហើយហើយបើថាគេមិនស្រឡាញ់យើងហើយយើងស្រឡាញ់គេតែឯងហ្នឹងអាហ្នឹងមិនមែនជារឿងល្អទេគេស្រឡាញ់យើងជារឿងរបស់គេយើងទៅហួងហែងគេវាមិនល្អវាមិនមានសេចក្តីល្អអីនៅក្នុងចិត្តអញ្ចឹងគួរតែឲ្យគេទៅទៀតណាឲ្យតែបងប្អូនយើងសប្បាយអស់ម៉ានអស់ទៅលោកអើយចាំព្រឹកចាំគិតទៀតបងប្អូនអើយបងប្អូនគួរតែភ្ញាក់រលឹកធម៌សមុទ្រវាតែងតែមានរលកចឹងហើយហ្នឹងហើយអញ្ចឹងយើងទាំងអស់គ្នានេះកុំគិតអីច្រើនយើងកុំគិតបើយើងគិតថ្ងៃនេះអស់ដូចបំណងគាត់ថាហ្នឹងស្អែកឡើងអត់អីគិតបងធ
ធរបាទនេះផ្ញើជូនដល់បងធររបស់ខ្ញុំនិងភរិយាជាពិសេសផ្ញើជូនដល់អាជីងបាទផ្ញើជូនដល់អាជីងហេឲ្យតកូនស្រឡាញ់គ្នាទៅពុកសប្បាយចិត្តដាស់ទៅហើយឲ្យដាបែវាអើយហើយម៉ែវាអើយហើយម៉ែវាចាពុកវាហាក់ចិត្តមានការអីពុកវាម៉ែវាអើយមកអូកដាក់ពេលនេះម៉ែវាមកមែនក៏ប្រថាបងឯងជួយប្រកាសអ្នកកាន់ទូរស័ព្ទកូនកំមុំឲ្យយកទូរស័ព្ទមកកូនកំមុំផងបាទអូរឿងនេះបាទមែនតែនបាទចឹងទេជម្រាបជូនបងប្អូនយើងដែលកាន់ទូរស័ព្ទបាទកូនក្រមុំសុំបាទជួយមកយកឲ្យកូនក្រមុំផងម៉ែអើយជួយផងបាត់ទូរស័ព្ទអើយតោះដាច់មើលបាទអរគុណណាស់បាទរីមិចបាទមួយកំភ្លុះបតក៏បានចប់ទាំងតដាបតដួ